ចាជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនាំអារម្មណ៍បងប្អូនមកមើលទេសភាពធម្មជាតិដ៏ស្រស់ស្អាតដោយសារតែយូរយូរយើងបានដើរម្ដងអញ្ចឹងរែងថតរែងច្រើនទីឲ្យបងប្អូនហើយក្នុងវីដេអូនេះគឺផ្ញើជូនជាពិសេសសម្រាប់បងប្អូនដែលនៅចន្លោះចាទីក្រុងព្រីស្បិននិងកូខូសហើយតំបន់ដែលខ្ញុំមកលេងនេះគឺមានឈ្មោះថា Natural Bridge អញ្ចឹងសម្រាប់បងប្អូនដែលមិនទាន់បានមកទេជាបងប្អូនអាចមើលទេសភាពត្រុសត្រុសនៅក្នុងវីដេអូរបស់ខ្ញុំនេះចាអញ្ចឹងមករយៈនេះគឺត្រូវនាំកូនដើរបានច្រើនតិចដោយសារតែកូនកូនកាន់តែធំហើយប៉ាម៉ាក់កាន់តែចាស់អញ្ចឹងអ្វីដែលយើងអាចនៅជាមួយគ្នាបានគឺប្រហែលជា4 10ឆ្នាំអីប៉ុណ្្នឹងឯងនៅពេលដែលពួកគាត់ធំធំទៅគឺគាត់ត្រូវចាក់ចេញពីយើងទៅធ្វើការរស់ស៊ីឬក៏មានគ្រួសារចឹងប៉ាម៉ាក់ទាំងអស់គួរតែចំណាយពេលជាមួយកូនកូននេះបានច្រើនតន់ពួកគាត់នៅវ័យក្មេងចា៎ទេសភាពនៅក្នុងទីនេះគឺត្រជាក់ត្រឈឹងត្រឆៃតែម្ដងបងប្អូនចា៎ឥឡូវខ្ញុំដើរមកមុខហើយមកដល់កន្លែងទឹកធ្លាក់ចា៎ទឹកធ្លាក់នេះស្រស់ស្អាតណាស់បងប្អូនទឹកថ្លាឆ្វង់តែម្ដងប៉ុន្តែអ្វីដែលខ្ញុំកត់សម្គាល់ហើយចង់ចែករំលែកដោយសារនៅប្រទេសគេមានច្បាប់ទម្លាប់ច្រើនគឺគេអត់អនុញ្ញាតឲ្យយើងចុះមួយទឹកលេងទេចាបើសិនជាគេអនុញ្ញាតឲ្យយើងចោះក៏យើងអត់ចោះដែរព្រោះដោយសារអីបងប្អូនចាដោយសារតែត្រជាក់ចានេះគឺជារដូវរងាប៉ុន្តែដោយសារថ្ងៃនេះគឺអាកាសធាតុអំណោយផលល្អខ្លាំងមែនទែនឥឡូវខ្ញុំនាំបងប្អូនចូលមកកាន់រូងភ្នំមួយចានៅទឹកធ្លាក់ហ្នឹងដែររូងភ្នំនេះអត់ជ្រៅទេបងប្អូនណាចូលទៅតែតិចគឺដល់ហើយហើយស្ដាប់សំឡេងទឹកជ្រោះគឺរងំតែម្ដងចាតែខ្ញុំអត់បានបើកសម្លេងខ្លាំងទេដោយសារតែខ្ញុំជាប់និយាយហើយនៅក្នុងរូងនេះគឺមានដង្កូវដង្កូវហ្នឹងគឺគេហៅថា glow worm ចាដង្កូវហ្នឹងវាមានខ្លួនចាំងចាំងតែតែគេអត់ឲ្យយើងយកពិលឬក៏ flash ទូរស័ព្ទអីទៅប្រចាំងដង្កូវហ្នឹងទេបើមិនដូច្នេះយើងឃើញព្រោះដោយសារគេរក្សាសិទ្ធិរបស់សត្វកុំឲ្យសត្វហ្នឹងវាភ័យវាខូចភ្នែកខូចអីចឹងទៅចាហើយនេះគឺជាលើកទី1ហើយដែលខ្ញុំបានធ្វើដំណើរមកកាន់ចាតំបន់ទេសចរមួយនេះគឺអត់សូវមានមនុស្សច្រើនទេបងប្អូននៅពេលដែលខ្ញុំមកដល់នេះគឺម៉ោងប្រហែលជា11ជាងហើយទីតាំងនេះគឺមានចម្ងាយដល់ទៅ100គីឡូម៉ែត្រពីទីក្រុងព្រីស្បិនណាបងប្អូនចាហួសគោលខុសទៀតអញ្ចឹងខ្ញុំបានចំណាយពេលនៅទីនេះគឺប្រហែលជាចា1ម៉ោងជាងចាហើយឥឡូវគឺយើងដើរទៅមួយដំណាក់កាលទៀតយើងនឹងឃើញទឹកជ្រោះមកដំណាក់កាលទៀតដូចថាវាហូរពីម្តង់ទៅម្តង់ណាបងប្អូនចានៅប្រទេសអូស្ត្រាលីនេះគឺមិនខ្វះទេទេសភាពស្រស់ស្អាតប៉ុន្តែពេលខ្លះគឺយើងត្រូវការពេលវេលារយៈនេះគឺដើរបានតែថ្ងៃចុងសប្តាហ៍ទេបងប្អូនដោយសារតែប្រច័ន្ទដល់សុខស្វាមីខ្ញុំក៏គាត់ធ្វើការហើយចំណាយកូនកូនរបស់ខ្ញុំក៏គាត់ជាប់រៀនដែរអញ្ចឹងយើងឆ្លៀតបានតិចតួចចាអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានទស្សនាឃ្លីបខ្លីៗនៅក្នុងដំណើរកំសាន្តរបស់ខ្ញុំហើយសម្រាប់បងប្អូនណាដែលអត់ទាន់បានជួយ follow page ហើយកុំភ្លេចជួយ follow page ជួយ like ជួយ share វីដេអូរបស់ខ្ញុំម្នាក់មួយផងសំណាងល្អជូនពរចារកស៊ីមានបានទាំងអស់គ្នា